មនុស្សយើងងាប់តែ3រឿងឯងឬមួយចាស់ចរាទៅវាងាប់ឬមួយកើតជំងឺងាប់ឬងាប់ដោយចៃដន្យធ្លាក់ពីលើផ្ទះទៅផ្ទះបាញ់ទៅម៉ូតូបុកទៅងាប់តែ3ធឺនឹងទេឬមួយចាស់ចរាងាប់ឬមួយកើតជំងឺងាប់ឬមួយងាប់ដោយចៃដន្យអញបើមិនងាប់ដោយអ3ហ្នឹងក៏អញងាប់នឹងបែកធូងឃើញរះខ្មែរបើទៅទេនៅមិនយូរទេអញមកទៅបើមិនងាប់នឹងអ3ហ្នឹងក៏ងាប់បែកធូងឃើញរះខ្មែរវាល្ងងពេកយ៉ាងហ្នឹងអញមកទៅរស់វាមិនយូរទេបើនៅនយោបាយហ្នឹងបើមិនងាប់នឹងអ3ធឺហ្នឹងគង់តែងាប់នឹងបែកធូងថ្ងៃចាំមើលបែកធូងងាប់ពួកអីបងប្អូនអាភ្លឺភ្លឺគាត់មើលមិនឃើញតរតាកន្លែងងាប់របស់គាត់ហ្នឹងតរតាកន្លែងងាប់ហ្នឹងបងប្អូនណាទស្សនៈរបស់យើងនេះបងប្អូនយកទៅពិចារណាទៅអភិវឌ្ឍប្រទេសមួយបើមិនកែប្រជាពលរដ្ឋយកកម្លាំងប្រជាពលរដ្ឋមកជួយប្រទេសរបស់ខ្លួននេះកុំសង្ឃឹមបងប្អូនកុំសង្ឃឹមបងប្អូនចំណាំមើលបើរោងណាមានអំណោយរោងប៉ុណ្ណឹងដាក់អត់អស់ហើយបងប្អូន10រោងហ្នឹងក្តាប់មកហើយហើយមនុស្សស្រីច្រើនហ្មងឲ្យតែចែកអំណោយគឺមនុស្សស្រីច្រើនហ្មងអូច្រើនណាស់មនុស្សស្រីមកប៉ុន្តែប្រជុំគ្នាចែកធម៌មកទៀតស្អែកមកស្អែកមកបងប្អូនប៉ុន្តែវត្តសោតរុយសັບប្រទៀនណាំងធម៌មកទៀនណាំងជានីតិធម៌មកទៀនភាសាថ្លៃថ្លាជាងទៀនទាំងពួងគាត់និយាយរុយប៉ុនក្នុងការអនុវត្តស្អែកគាត់មើលស្អែកគាត់ផ្ទៀងផ្ទាត់អញ្ចឹងខ្មែរយើងថាបើមិនកែទេបងប្អូនបើមិនកែទេគុំសង្ឃឹមថាអភិវឌ្ឍប្រទេសបានហើយគេបោកតកូនតចៅបោកតកូនតចៅបងប្អូនចាំពាក្យខ្ញុំខ្ញុំនិយាយនេះបងប្អូនមិនសង្ឃឹមថាជំនាន់យើងហ្នឹងលបើករួចទេខ្ញុំថាຕົកអាក្មេងៗក្រោយហើយស្រក់ទឹកភ្នែកហើយកើតអត់ទាន់តាវាសនាហែងហើយស្ដាប់ទៅឲ្យដឹងចរិតខ្មែរយ៉ាងម៉េចអាកូនហើយស្ដាប់វាយ៉ាប់ណាស់គោះមិនឡើងទេអត់ស្ដាប់អត់ត្រេះទេអត់ពិចារណារួចហើយកាត់ក្តីមកអូវាចេះអូវាចុះអត់ស្ដាប់ផងហ្នឹងមិនបានដឹងអត់ទាំងស្ដាប់ផងដឹងឯងដឹងយ៉ាងនេះរីអ្នកចេះឯងហ្មងបងប្អូនរីអ្នកចេះឯងខ្ញុំតកាន់ក្បាលមេក្រូអត់ចង់ស្ដីឲ្យរដ្ឋាភិបាលអត់ចង់ស្ដីឲ្យគណៈបកប្រឆាំងបោកបោកអត់ចង់ស្ដីឲ្យលោកទេសនាបោកបោកឯងបងប្អូនខ្ញុំតកាន់ក្បាលមេក្រូចង់តសំពងកូនឯងហ្នឹងហ្មងសំពងអាកូនឯងប្រភ្លើនណាឲ្យគេបោកឯងភ្លើនណាតកាន់ក្បាលមេក្រូចង់តដាក់កូនឯងហ្មងតឃើញយួននៅពេញដីខ្មែរថាក្តៅចិត្តខ្មែរហ្មងអត់ក្តៅយួនបានក្តៅខ្មែរហ្មងភ្លើនណាភ្លើនណាអាពូចបាត់ប្រជាលង្វែកភ្លើនចុយតម្លៃភ្លើនភ្លើនណាក្តៅហ៎បងប្អូនក្តៅណាបើមិនកែអតចរិតនឹងទេបងប្អូនកុំសង្ឃឹមថាខ្មែរយើងទៅមុខរួចបងប្អូនយួនវាស្ដាប់យើងបងប្អូនវាស្ដាប់យល់វាស្ដាប់យល់ហើយវាមិនមែនគ្រប់ត្រយើងផងហ្នឹងវាមកស្ដាប់យើងវាដឹងថាណែនិយាយអត់ស្រួលទេម៉ែស្ដាប់ងើបរួចអាគាត់នឹងនិយាយខ្មែរស្ដាប់ងើបរួចសាសគេគេអត់គ្រប់ត្រយើងផងគេស្ដាប់យល់ហើយចុះយើងខ្មែរគ្នាឯងមិនស្ដាប់មិនយល់បងប្អូនមិនស្ដាប់យល់អីក៏មកដល់ថ្នាក់ហ្នឹងបងប្អូនឬពូចតែវាត្រូវបាត់ដីនឹងចរិតវាអញ្ចឹងបងប្អូនចាមមនខ្មែរពូចបាត់ដីទាំង3ហ្នឹងណាវាត្រូវអញ្ចឹងបងប្អូនវាត្រូវតែអញ្ចឹងបាត់ម្ដងនេះបាត់សូនមកបងប្អូនបាត់សូនមកបាត់រឿងអីហូជីមិញគាត់ថាម៉េចហ៎ធ្វើខ្មែរឲ្យទៅជាយួនបបាវាយវាឲ្យស្ៀកពាក់ដូចយួនបាក់ហ្មងឥឡូវធ្វើយួនឲ្យទៅខ្មែរហ្មងសប្ដងនេះកូនយួនច្រើនណាស់នៅក្នុងស្ថាប័នជាតិបងប្អូនគេកាន់ក្បាលម៉ាស៊ីនបាត់ទៅនឹងយើងទៅណាដល់ពេលនោះយោខ្ជិលគិតច្រើនណាស់តាល្មិចក៏អញ្ចឹងតានឹងដល់ដំណាក់កាលនោះឥឡូវនេះវានៅងើបតាន់ប៉ុណ្ណឹងបងប្អូនមិនងើបផងចុះតំមតែជ្រៅជាងនឹងទៀតអញ្ចឹងបានខ្ញុំនិយាយតដាថាសុកខ្មែរបើមិនកែអត្តចរិតរបស់ជនជាតិនឹងទេកុំសង្ឃឹមថាអភិវឌ្ឍប្រទេសរួចអត់ទៅអភិវឌ្ឍប្រទេសឯរួចទេទាល់តែកែអត្តចរិតរបស់ជនជាតិមួយនឹងបងប្អូនត្រូវពិចារណាអំពីបុព្វហេតុនៃការកើតរបស់បងប្អូនក្នុងផែនដីនេះសពថ្ងៃបងប្អូនមិនមែនមិនគិតទេយើងថាបងប្អូនអត់គិតចឹងបងប្អូនខឹងទៀតនេះអត់គិតមិនរួចកើតតែមនុស្សទោះគិតបានស៊ីអានេះគិតមែន
ប៉ិនបងប្អូនគិតតែពីបំពេញតណ្ហារបស់បងប្អូនទេបងប្អូនអត់ដាច់គិតថាតើអញកើតនៅលើផែនដីនេះអញកើតមកធ្វើអ្វីតើបើកើតមកហើយតម្លៃដែលជាសេចក្តីថ្លៃថ្នូរពិតប្រាកដរបស់មនុស្សវានៅត្រង់ណាពេលណាបងប្អូនគិតអញ្ចឹងផ្លូវជីវិតរបស់បងប្អូនក៏ត្រឹមត្រូវពេលដែលបងប្អូនកើតកូនមកបងប្អូនកើតមកដោយការទទួលខុសត្រូវទម្លាក់កូនក្នុងផែនដីមួយមួយសិតតែរៀបចំគម្រោងរួចស្រេចបានទម្លាក់កូនមកពេលនោះខ្លំឲ្យបងប្អូនប៉ុន្តែសប្ដងថ្ងៃតើបងប្អូនគិតណាខួរក្បាលរបស់បងប្អូនគិតទៅក្រៅគិតទៅក្រៅហ្មងគិតទៅរលុយគិតធ្វើម៉េចឲ្យបានស៊ីគិតធ្វើម៉េចឲ្យបានសុខគិតអញ្ចឹងគិតអញ្ចឹងបងប្អូនទោះបីបងប្អូនគិតទំហំធំប៉ុណ្ណាក៏ដោយបងប្អូនចង់ធ្វើសែថៃក៏ដោយចង់ធ្វើនាយករដ្ឋមន្ត្រីក៏ដោយបងប្អូនចង់ធ្វើអុកញ៉ាក៏ដោយវានៅក្នុងទម្រង់ផលប្រយោជន៍ផ្ទាល់ខ្លួនអញ្ចឹងគេហៅគិតទូចបងប្អូនគិតទូចគិតទូចព្រោះរឿងប្រយោជន៍ផ្ទាល់ខ្លួនហ្នឹងអាគិតធំណាគិតរឿងគេមកបងប្អូនគិតរឿងគេមនុស្សអញ្ចឹងបងប្អូនកើតក្នុងផែនដីណាបងប្អូនមនុស្សក្នុងផែនដីហ្នឹងនិយាយពីទូងស្គរស្វាគមហូកូនមីកាធិតកើតមកហើយកូនមីកាធិតកើតមកធ្វើអីតែកើតមកដើម្បីមកកកេរផែនដីកុំផ្ទះស្គរឲ្យវាមិនកើតទេអាកូនកើតមកអញ្ចឹងដោះស្រាយតែបញ្ហាខ្លួនវាអូកូនអាប្រញកើតមកទៀតហើយកើតមកធ្វើអីអូអាមួយហ្នឹងកើតមកដើម្បីបំផ្លាញគេយកដីយកធ្លីគេតែវាកើតមកប្របាក់ដល់គេដល់ឯងមកជួយរំលាយស្អប់ដល់ឈ្មោះប៉ុណ្ណឹងអូប្រពន្ធកើតមកហើយសិបាយតិចតិចរួចបង្ហើគេច្រើនអូទូងស្គរឲ្យមកអ្នកចម្រើនដល់ផែនដីមកប៉ុន្តែខ្លួនឯងវាអត់ព្រមទៅអាចឹងអាខ្លួនយើងនេះអត់ព្រមតាំងខ្លួនទៅជាមនុស្សមានប្រយោជន៍ដល់ផែនដីបងប្អូនពិចារណាយូរយូរមិនមែនគិតឃើញទេណាបងប្អូនមិនគិតឃើញទេណាពាល់ត្រូវពាល់ត្រូវដូចបងប្អូនអត់ដែរស្ទូងស្រូវចឹងអត់ដែរស្ទូងស្រូវបើគេទៅបញ្យលបងប្អូនណាបញ្យលបងប្អូនយល់យ៉ាងណាក៏ដោយវានៅក្នុងថ្នាក់ដែលគេប្រាប់ប៉ុន្តែបើបងប្អូនទៅស្ទូងខ្លួនឯងហ្មងបងប្អូនយល់ហ្មងអូឈឺដៃនឹងវារបៀបម៉េចស្ទូងវាបបាក់របៀបម៉េចក្តៅវារបៀបម៉េចអីរបៀបម៉េចដឹងហ្មងអានឹងគេហៅពាល់ត្រូវបើបងប្អូនអត់ដែរស្ទូងហួយគេនិយាយប្រាប់ថាស្ទូងទៅវាចេះវាចេះវាចេះបងប្អូនគ្រាន់យល់ទេអត់ពាល់ត្រូវទេបងប្អូនពិចារណាពីជីវិតយូរយូរបងប្អូនបានបញ្ញាថ្នាក់ពលត្រូវរស់នៅគ្រាន់តែស៊ីដេកស៊ីដេករស់មិនកើតហ្មងមិនយល់ចិត្តនឹងនៅអត់កើតហ្មងខ្ញុំសប្ងាយបងប្អូនមកគ្រួសារខ្ញុំខ្ញុំរាប់ទៅប្រហែល40អ្នកបងប្អូនខ្ញុំបានតែម្នាក់ឯងអ្នកស្លាប់យល់តែម្នាក់ឯងប៉ុនស្លឹកឆ្នោតបានទាំងអស់ពួកក្មួយធ្វើនយោបាយជួយវាផងការប៉ិតពួកគេច្រើនគណៈបកប្រជាជនប៉ុនគេនិយាយថាម៉េចទេតើពួកយើងភ័យ30 40ស្លឹកក៏បើយើងមិនបោះឆ្នោតឲ្យគណៈបកប្រជាជនក៏វាមិនអីដែរបោះវាទៅអាណិតវាអណិតខ្ញុំហ៎ហងៃហ្នឹងអ្នកស្ដាប់យល់ផែតែមួយទេបងប្អូនតែមួយទេខ្ញុំមើលទៅគាត់ទៅបងប្អូនមានពេលខ្លះខ្ញុំឲ្យលុយទៅគាត់ទៅបងប្អូនគាត់ចាស់ចាស់ហើយជួនកាលយើងត្រូវឲ្យលុយគាត់ដែរឲ្យលុយទៅគាត់ទៅបងប្អូនមិនស្មើនឹងខ្ញុំចង់ឲ្យចំណេះទៅគាត់ទេបងប្អូនខ្ញុំចង់ឲ្យគាត់យល់មែនតើប៉ិនខ្ញុំមើលមកគាត់ទៅអញនឹងទៅតាមប្រឡោះណាហ្មងអាដូចគេលេងភ្លេងយឺតលឿនយឺតលឿនយឺតលឿនឲ្យយើងរកកន្លែងជ្រៀងអត់ឃើញនឹងលោតចូលទៅណាកវិញតាក់នឹងកវិញញាក់ញាក់ញាក់អញរកកន្លែងលោតចូលអត់ឃើញអញមើលមុខមីងអញដឹងទៅតាណាដឹងនិយាយថងណាហ្មងយើងមួយម៉ាត់គាត់10ម៉ាត់ឯងមកផ្ទះវិញគាត់និយាយដើមឯងឡើងព្រៀតគាត់ថាម៉េចទេអានឹងបើនិយាយពីឆ្លាតទៅគ្មានអ្នកឆ្លាតដូចទេវាបកកែរោស៊ីវាបកកែស្អីស្អីនិយាយពីរៀនបកកែមកអានឹងឆ្លាតមានអ្នកឆ្លាតដូចទេប៉ិនបើបភ្លឺវិញក៏គ្មានអ្នកភ្លឺដូចដែររលលុយបានអត់ចេះចាយដល់តែបំផ្លាញលងងងនោះលងងថាឯងអញ្ចឹងបងប្អូនខ្ញុំចេះនឹកក្នុងចិត្តទៅពិភពលោកនេះអញចង់ធ្វើកុនមួយដាក់រឿងថាពិភពលោកដ៏សែនងងឹតបើកភ្លើងអត់ភ្លឺហ្មងគាត់ថាខ្ញុំនឹងបើនិយាយពីឆ្លាតគ្មានណាឆ្លាតដល់ប៉ិនបើនិយាយពីលងងគ្មានណាលងងដូចរលលុយបានអត់ចេះចាយភ្លឺភ្លឺណាស់ខ្វ
បាលរឹងអាណានិយាយកុំស្ដាប់តែវានឹងទៅឯងក្បាលរឹងទៀតខ្ញុំមើលមកគាត់តែខ្ញុំថាអើយបងប្អូនហើយបងប្អូនខ្ញុំមកបើដូចគាត់ហ្នឹងខ្ញុំរស់តែមួយថ្ងៃខ្ញុំអត់រស់កើតទេបងប្អូនខ្ញុំប្រហែលទៅរត់ឆ្នាំណាចាក់មកមួយជលឲ្យដេកលក់ស្រួលទៅតែហ្មងរស់ធ្វើអីបងប្អូនថ្ងៃហ្នឹងដកដង្ហើមហុយចោលថេតថតថេតថតថេតថតអស់មួយថ្ងៃទៅស្អែកឡើងចឹងទៀតខាន់ស្អែកឡើងចឹងទៀតអាពេលវេលាកន្លងទៅសល់តកាចងចាំសល់តកាចងចាំអ្នកខ្លះគេស្លាប់ក្រោយម៉ែខ្ញុំ6 7ឆ្នាំម៉ែខ្ញុំ6 7ឆ្នាំម៉ែគាត់ស្លាប់អ្នកខ្លះទឹមស្លាប់4 5ថ្ងៃមុនហ្នឹងប៉ុន្តែតម្លៃរបស់ម៉ែខ្ញុំនិងតម្លៃអ្នកស្លាប់ក្រោយម៉ែខ្ញុំមានអីខុសគ្នាបងប្អូនមានអីខុសគ្នាស្លាប់ទៅទៅទេអត់មានដឹងអីទាំងអស់គ្នាហីគាត់បានរស់នៅយូរជាងម៉ែខ្ញុំ6 7ឆ្នាំអាហ្នឹងអ្នករស់គិតឲ្យហ្នឹងអ្នករស់គិតឲ្យហ្នឹងអាអ្នកងាប់មិនដឹងអីវាមួយថ្ងៃហុយចោល2ថ្ងៃហុយចោលអញឆ្ងល់អូយលោកឲ្យលោកមីងអញមិនគិតអត់ឃើញណាច់យុរដ្ឋមន្ត្រីហ៊ុនសែនមិនគិតអត់ឃើញងឹតម៉ែហូបបាយមន្ត្រីងៀតសោះឲ្យផឹងឲ្យផឹងម៉ែចេះតែនឹកក្នុងចិត្តអូយងឹតអាភពលោកងឹតហ្មងបងប្អូនអញ្ចឹងបានពេលកាន់ក្បាលមេក្រូចង់ពយល់គេឲ្យយល់អញ្ចឹងបានខ្ញុំផ្ដើមថាការកើតមកជាមនុស្សវាងាយណាស់បងប្អូនប៉ិនការយល់អំពីតម្លៃជាមនុស្សរួចហើយធ្វើខ្លួនឲ្យពេញលក្ខណៈជាមនុស្សពិបាកបំផុតខ្លួនយើងហ្នឹងបងប្អូនបើគិតឲ្យសពសពអន់ជាងសត្វទេរឆាននិងរុក្ខជាតិទៀតរុក្ខជាតិទាំងអស់កើតក្នុងលោកនេះអត់រស់នៅដើម្បីខ្លួនវាទេបលែក៏វាឲ្យយើងស៊ីពេញប៉ោះក៏ដោយស្អីក៏ដោយវារស់នៅដើម្បីអ្នកដតីទាំងអស់សូម្បីតែគោក្បីបងប្អូនអង្គុយគិតមើលមានពេលខ្លះខ្ញុំធ្វើស្លាយពីគោខ្ញុំចង់យំបងប្អូនតាំងពីថ្ងៃកើតរហូតដល់ថ្ងៃងាប់គោអត់ដែលបៀតបៀនណាហើយស៊ីអត់ស៊ីសាច់ទៀតស៊ីតែស្មៅធ្វើការឲ្យគេចង់ងាប់ចង់រស់ពេលងាប់ទៅគេអត់អាចដល់គ្រោះគេស៊ីសាច់វាទៀតខ្ញុំធ្វើស្លាយខ្ញុំដាក់អសមួយមួយខ្ញុំមើលហើយខ្ញុំចង់យំបងចង់យំអាណិតគោកើតលើផែនដីនេះចម្រើនគេមែនតើតាំងពីថ្ងៃកើតដែលបៀតបៀនពីណាទេគឺថាស្លូតដូចគោហ្នឹងស៊ីតែស្មៅទៀតខ្លួនប៉ុណ្ណាណៃស៊ីតែស្មៅរួចធ្វើការងារបង្ហើគេចាស់ទៅគេឲ្យរួចខ្លួនគេស៊ីទៀតអូងាប់អាណិតគោអញមើលទៅដល់ពេលងាកមកមនុស្សវិញបងប្អូនណាងាប់ទៅសាច់គេអត់ស៊ីបានទេសាច់ទៅទេកប់កន្លែងណាទោះតែទិញដីកប់ទៀតគេមកឲ្យកប់ទៀតទេទោះយើងទៅទិញដីកប់ទៀតណាហើយមានធ្វើអីបានទេហើយការនៅរស់នោះខ្លាចតែងាប់អត់ធ្វើប្រយោជន៍អីទាំងអស់ងឹតតែឈឹងហ្មងទៅអត់ដែលធ្វើអីទាំងអស់មិនក៏គាត់ចង់ទៅរស់នោះកន្លែងហ្នឹងបងប្អូនមយួរប្រកងទៅឲ្យមីងរួចហើយដើរចេញមកវិញស្រក់ទឹកភ្នែកហ្មងបងប្អូនស្រក់ទឹកភ្នែកថាម៉េចអញនឹងបញ្យល់គាត់ថាម៉េចឲ្យបកងគាត់តែមិនស្មើនឹងចិត្តតែចង់ឲ្យគាត់យល់ពួកបកងនៅក្នុងចិត្តថា1គីឡូនឹងហូបតែមួយសន្ទុះអស់ហ្នឹងទៅអាចហ្នឹងទៅអាចតែហ្មងប៉ិនកុំលូកមាត់លូកអត់បានគាត់ចេះជាងឯងគាត់ថាឯងភ្លើទៀតហ៎ដឹងធ្វើម៉េចបកងងឹតងឹតណាស់ពិភពលោកនេះខ្ញុំមើលឃើញថាពូជសាសរបស់ខ្មែរយើងបងប្អូនណាបើអត់ជួយផ្ដល់តិន្នន័យក្នុងការត្រេះរិះពិចារណាទេរស់នៅគ្មានតម្លៃអីទាំងអស់សូម្បីតែសេចក្តីសុខផ្ទាល់ខ្លួនរបស់ខ្លួនហ្នឹងក៏អត់មានពេញលិញដែរសពថ្ងៃខ្មែរជាទូទៅឲ្យតាបានស៊ីដឹងតាពីរស់បានណាប៉ុន្តែបើសិនណាជាបងប្អូនគិតណាបងប្អូននឹងទើសហ្មងទើសដូចយើងដើរអញ្ចឹងណាឧបមាថាយើងដើរទៅរួចហើយគេយកតុកមកដាក់បាំងផ្លូវយើងដាក់តុកនៅបាំងផ្លូវយើងទើសដើររួចរូបវាទៅរួចរូបយើងហើយរូបតុកវាប៉ះគ្នាយើងទៅអត់រួចប៉ុន្តែបើសិនណាជាបងប្អូនណាជាសត្វមួយដែលរស់នៅទីតូចឧបមាថាតែ10ម៉ែត្រ4ជ្រុងឲ្យតែអត់មានអីអញដើរបានណាដូចគុកអញ្ចឹងដើរបានហ្មងបងប្អូនមានទីប៉ុណ្ណឹងបងប្អូនដើរស្រួលទេពីអីពីព្រោះបងប្អូនជាមនុស្សដែលដើរក្នុងទីតូចប៉ុន្តែមនុស្សដែលដើរក្នុងទីធំពេញពិភពលោកហ្នឹងរបស់ណាទើសមុខវាយកចាញ់ហើយការគិតក៏ដូចគ្នាដែរការគិតដូចគ្នាដែរ
អង្គតែនបងប្អូននឹងផ្សាយផ្សាយតិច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 ទៅហ្មងវាអត់ទៅបើអត់ទៅខ្ញុំតែគិតលៀនខ្ញុំទៅលៀមហ្មងទៅលៀមហ្មងជួនកាលមិនទៅរឿងខ្ញុំទៅរឿងគេទៀតចុះប្រជាប្រដ្ឋខ្មែរសប្ងៃរដ្ឋធម្មនុញ្ញគេថាកាន់លទ្ធិប្រជាធិបតេយ្យសិទ្ធិនិងអំណាចជារបស់ប្រជាប្រដ្ឋមេភូមិមានវិធីទៅបោះឆ្នោតដោយប្រជាប្រដ្ឋរួចទម្លាក់វិញដោយប្រជាប្រដ្ឋគិតគិតទៅឃើញចឹងហើយចុះវាល្មិចបានប្រមូលយកទៅកាន់ដៃម្នាក់ឯងខ្ញុំគិតទៅទៅដោយទៅថាវាតឹងដើមទ្រូងទៅអង្គតែនយើងវាខ្ពស់ព្រៃកង់យើងវាឆ្ងាយគិតទៅវាទៅដល់ប្រជាប្រដ្ឋតែគាត់មិនទៅគាត់មកកេះយើងអើយបានប៉ុណ្ណឹងហើយចង់ប៉ុណ្ណាទៀតគិតច្រើនទៅជាប់គុកអានេះទៅអញ្ចឹងបងប្អូនទៅអញ្ចឹងមកពីអីមកអាដែនព្រៃកង់គាត់តិចពេកតិចវាអត់ទៅទីរបស់គាត់10ម៉ែត្រ4ជ្រុងគាត់រស់បានឯរស់វាអត់កើតគាត់តែបើទៅរូបដឹងហ្មងទៅរូបដឹងដល់ទៅអាការគិតទៅអញ្ចឹងបាននៅប្រទេសខ្លះគេប្រាប់ណាគិតរួចហើយបញ្ចេញមតិនៅអ្វីដែលខ្លួនយល់ថាត្រឹមត្រូវហ្នឹងណាគឺជាសេរីភាពមួយរហូតដល់គេនិយាយថាសេរីភាពគឺជាដំបាយពួកយើងទាំងអស់គ្នាមិនអាចរស់នៅដោយខ្វះសេរីភាពបានទេយើងគឺជាប្រជាប្រដ្ឋថ្លៃថ្នូរសេរីភាពគឺជាដំបាយរបស់ពួកយើងអ្វីដែលយើងយល់ថាត្រឹមត្រូវយើងពុតផ្ដុំគ្នាទៀមទាទាល់តែបាននៅអ្វីដែលយើងយល់ថាត្រឹមត្រូវសេរីភាពនៃការបញ្ចេញមតិហុំណាប៉ុន្តែប្រជាប្រដ្ឋខ្មែរសប្ងៃអត់មានទៀមទាសិទ្ធិបញ្ចេញមតិអីទេបងប្អូនមើលរដ្ឋាភិបាលខ្ញុំនិយាយឲ្យលើសទីចុះបងប្អូនតឹងរត់យោតឹងទូទួបែប100ប៉ុសហើយយ៉ាង100ប៉ុសហើយយ៉ាងហើយឯងនិយាយអត់បានទេមានមកប៉ុសហ្នឹងតាក់តើតាក់តើចង់ងាប់ប៉ុណ្ណឹងហើយប្រជាប្រដ្ឋមើលអត់ឃើញអត់ចង់ផ្លាស់ប្ដូរអីទេរស់នៅបានណាចាំបាច់បញ្ចេញមតិអីអ្ហាអញឲ្យតែស្ទូងស្រូវបានស៊ីរស់អញមិនដែរចង់បញ្ចេញមតិអីផងឃើញឃើញអត់អញ្ចឹងមកវានៅតែប៉ុណ្្នឹងហ្នឹងបងប្អូនបើយើងវិញគិតគិតយូរទៅយីរដ្ឋាភិបាលអស់ដៃហ្មងអ្ហីគណៈបកនយោបាយនេះមួយនេះមួយតាមច្បាប់ត្រូវមានប្រព័ន្ធសបផ្សាយដោយខ្លួនឯងបើអត់មានប្រព័ន្ធសបផ្សាយធ្វើម៉េចឲ្យម្ចាស់ឆ្នោតនៅពេញផ្ទៃប្រទេសបានឮពីគំនិតទស្សនៈរបស់យើងដើម្បីឲ្យម្ចាស់ឆ្នោតហ្នឹងយកទៅគិតត្រិះរិះពិចារណាគ្រប់គ្រងគំនិតរបស់យើងអញ្ចឹងច្បាប់បោះឆ្នោតគណៈបកនយោបាយត្រូវមានប្រព័ន្ធសបផ្សាយដោយខ្លួនឯងក្នុងភាពត្រឹមត្រូវប៉ិនជាក់ស្ដែងរដ្ឋាភិបាលតាំងតួទួទាំងរដ្ឋយោផែ100ទៅហើយហើយគេមានមួយម្បានបងប្អូនអត់ទៅទេអីខ្ញុំឆ្ងល់បងប្អូនអត់ទៅទេអីអត់តែបានសរងអលខិតប្រខប់ដើរទៅហូចហាញ់បានពណ៌អីហាញ់បានពណ៌អីមើលអញ្ចឹងអីបងប្អូនខ្ញុំឃើញខ្ញុំកវីក្បាលហ្មងថៃ10ម្បានមួយយួរទេនេះបើគ្រូឆ្មាវិញ10វិញម្បានជូរមកសឡោផងអាវាយ៉ាប់យ៉ាប់មែនតើហ្មងហើយចង់ទៅរស់គិតតែពីចង់រស់កើតកូនក៏ច្រើនរួចមិនហ៊ានចូលរួមនយោបាយទេខ្លាចងាប់ដល់ពេលអញ្ចឹងវាច្រើនសល់កើពេញផែនដីអាការក៏កើតច្រើនហើយការពារខ្លួនវាមិនហ៊ានចូលនេះចូលនោះទេវាមិនអាយុវែងអាកូនក៏កើតច្រើនខ្លួនឯងក៏អាយុវែងទៀតដល់ពេលអញ្ចឹងទៅវាមិនសល់ពេញផែនដីសត្វតំណឹកអត់បានការអញ្ចឹងបងប្អូនណាយើងអ្នកគិតទៅបើឃើញរបៀបរៀបហ្នឹងបើយើងអត់និយាយបែកធូងាប់បងប្អូនបែកធូងាប់អញ្ចឹងបានខ្ញុំប្រាប់អូនប្អូនខ្លះថាយល់ពីចិត្តបងអត់សប្បាយបើអញមិនងាប់នឹងជំងឺមិនងាប់នឹងចៃដន្យមិនងាប់នឹងចាស់ជរាក៏អញងាប់នឹងបែកដើមធូងឃើញប្រជាប្រដ្ឋខ្មែរល្ងង់ណាអញងាប់ហ៎បែកដើមធូងងាប់ហ៎បងប្អូនឃើញជាពិបាកពេកអញ្ចឹងបានសប្បាយកាន់ក្បាលមេក្រូនិយាយប៉ុណ្ណឹងហើយកុំថាទៅបយលពីណាបយលតែម្ដាយមីងឯងបយលស្ដាប់ផងអីស្ដាប់ប្រអត់អីអញស្ដាប់តើហើយស្ដាប់មិនក៏អត់យល់អីបន្តិចថាជុំវិញស្នាក់ការបងប្អូនតទេជុំវិញស្នាក់ការតែមួយអត់មានផងអត់មានណាដែលមកចូលលុយទេហើយពេលឃើញយើងដើរចេញដើរចូលអីហ្នឹងកេះគ្នានិយាយដើមយើងទៀតថាម៉េចទេបងប្អូនថាយើងហ្នឹងអ្នកនយោបាយមុខលបរហោស៊ីវាធ្វើនយោបាយហ្មងហើយគេនិយាយថានឹងស្អីកូនគណៈបកកបិកកបុកចង់ធ្វើធំអីគេដែរតែអានោះ
ចឹងណាបងប្អូនគាត់អត់ដែរដឹងថាយើងចង់ជួយគាត់អីទេបងប្អូនអត់ដឹងទាំងអស់អត់ទាំងអស់ដូចនៅគ្រប់ពីរផ្សេងគ្នាចឹងអូយបងប្អូនហើយបងប្អូនខ្ញុំបែកដើមធូងប់ហើយប្រជារដ្ឋខ្មែរបើនៅតែរបៀបនឹងទេយួនយកដៃបាត់បងប្អូនយួនយកដៃបាត់និយាយស្ដាប់គ្នាអត់បានប្រជារដ្ឋខ្មែរនិយាយស្ដាប់គ្នាបានអត់ស្ដាប់ត្មងដល់ពេលខ្ញុំនឹកឃើញដល់កន្លែងហ្នឹងបងប្អូនមានពេលខ្លះទីដូចចង់អស់សង្ឃឹមនឹងប្រជារដ្ឋខ្មែរចុះបងប្អូនឯងដល់40នាក់ជាងស្ដាប់បានតែមួយទេគិតមើល 100% ជុំវិញស្នាក់ការទាំងអស់មួយខែម្ដងមួយខែម្ដងនិយាយពីដឹងអាងៃឯងប្រជុំដឹងនោះដឹងគួរលក់តំណែងដាច់ដឹងហ្មងប៉ណ្ណមិនដឹងឯងនិយាយអីទេឲ្យតែថ្ងៃដែលយើងធ្វើវេទិកានៅស្នាក់ការនឹងធៀបរបស់លក់រួចហើយពួកអ្នកមកប្រជុំ2 300នាក់នោះស៊ីផឹកស៊ីផឹកនោះទឹកបោសុទ្ធទៅទឹកគ្រួចទៅទឹកអីទៅគាត់ដឹងហ្មងថ្ងៃប្រជុំឲ្យតែឯងអត់ប្រជុំមួយខែគាត់សួរអូខែហ្នឹងអត់មានប្រជុំទេអេដឹងហ្មងនិយាយពីដឹងប៉ុន្តែគ្មានស្ដាប់យល់មួយទេបងប្អូនតទេបងប្អូនអត់អស់សង្ឃឹមទេអីប៉ុន្តែក្នុងនាមយើងជាមនុស្សដែលឈឺឆ្អាលនឹងអ្នកដតីពីធម្មជាតិបងប្អូនណាឈប់កើតអត់ឈប់កើតអត់ដូចយើងទៅប្រាប់ឆ្កែឲ្យឈប់ស៊ីអាចចឹងណាឈប់កើតអត់ធម្មជាតិរបស់មនុស្សល្អវាត្រូវតែធ្វើការក្នុងនាមជាមនុស្សល្អដឹងការពិតត្រូវតែនិយាយប្រាប់គេទោះបីយើងអស់សង្ឃឹមយ៉ាងម៉េចក៏ដោយក៏យើងត្រូវតែធ្វើដែរពីព្រោះក្នុងនាមយើងជាមនុស្សចឹងហើយយើងត្រូវតែធ្វើការងារហ្នឹងយើងច្បាស់លាស់ក្នុងចិត្តរបស់យើងថាការងាររបស់យើងត្រឹមត្រូវបើវាងប់ក្នុងផ្លូវត្រឹមត្រូវអត់ទៅទៅបងប្អូនខ្ញុំមានពេលខ្លះបងប្អូនសាច់ញាតិរបស់ខ្ញុំឆ្ងាយឆ្ងាយហើយគាត់អត់លុយគាត់មកសុំខ្ញុំគាត់និយាយថាអ៊ីឈឺក្មួយហើយជួយចិញ្ចឹមអ៊ីផងចេះចេះបងប្អូនហើយខ្ញុំមើលមកគាត់ខ្ញុំនឹងនិយាយថាម៉េចយើងនិយាយទៅវាអាក្រក់ពេកដូចខ្ញុំចង់សួរគាត់ថាអ៊ីឯងចង់រស់ធ្វើអីឯងចង់រស់ធ្វើអីឯងបាច់មកភ័យខ្លាចងប់ម៉េចហើយយើងសួរចឹងចឹងគាត់ខឹងយើងបងប្អូនគ្មានចម្លើយទេក្នុងចិត្តរបស់គាត់គឺថាលងឹតតែឆឹងមកចង់តែរស់បើមិនដឹងរស់ធ្វើអីមកចង់តែរស់មកសុំបែរតែមួយម៉ោងទៀតងាប់ក៏គាត់ឲ្យតជីវិតឲ្យគាត់ដែរអីចង់រស់ធ្វើអីខ្ញុំសពថ្ងៃក្នុងចិត្តរបស់ខ្ញុំខ្ញុំថាខ្ញុំរស់ធ្វើការអ្វីដែលខ្ញុំយល់ថាត្រឹមត្រូវឲ្យអស់ពេលណាខ្ញុំដឹងខ្លួនថាខ្ញុំទៅមុខលែងកើតហើយឧទាហរណ៍ថាដើរលែងកើតធ្វើការងារលែងកើតខ្ញុំផ្ដាំហើយផ្ដាំទៀតបើស្រឡាញ់អាណិតខ្ញុំណាកុំទុកឲ្យខ្ញុំនៅអញ្ចឹងយូរជួយខ្ញុំផងឧបមាតាម៉ូតូបុកស្អីស្អីទៅស្រាប់តែនៅលើក្រែដល់ខ្លួនឯងធ្វើអីមិនកើតស្រាប់គេថាអូកុំធ្វើអញ្ចឹងអាណិតគាត់អីអីកុំណាខ្ញុំប្រាប់កុំអាណិតខ្ញុំបើអាណិតខ្ញុំឲ្យខ្ញុំទៅឲ្យលឿនបន្តិចទៅពីព្រោះបងប្អូនណាបងប្អូនអង្គុយចាំអីអង្គុយចាំមើលផែនដីអូផែនដីនោះវាអត់ចេះឈប់វិលទេបងប្អូនមើលពី75ពី60មកយើងភ្លេចអស់ហើយឥឡូវមកដល់ថ្ងៃហ្នឹងអាអ្នកងាប់ឆ្នាំ60នោះអត់បានមើលពិភពលោកថ្ងៃហ្នឹងទេហើយបងប្អូនតទៅ20ឆ្នាំទៅមុខទៀតបានមើលពិភពលោកអា20ឆ្នាំហើយចុះអាមួយលានឆ្នាំទៅមុខទៀតអាណាមើលឲ្យអាណាមើលឲ្យអញ្ចឹងងាប់ថ្ងៃហ្នឹងងាប់ស្អែកងាប់ដូចតែគ្នាគ្មានអរណាជន់ក្បាលទេសពថ្ងៃមកក្នុងផ្លូវហ្នឹងអ្វីដែលយើងយល់ថាត្រឹមត្រូវយើងត្រូវតែធ្វើបងប្អូនណាខ្ញុំសពថ្ងៃខ្ញុំទើសណាបងប្អូនខ្ញុំទើសណាគិតយូរៗទៅទើសហ្មងចូលហាងស៊ីបាយចូលទៅហាងហើយបងប្អូនណាអត់មានអ្នកក្រល្មមល្មមទៅចូលទេសោះអ្នកមានហាងធំធំខ្ញុំអង្គុយស្ដាប់តែគេនិយាយគេមើលមុខកូនគេគេសួរកូនគេកូនឯងចង់បាន iPad អត់អមីនីល្អអត់អស្អីចេះល្អគេសួរតែចឹងមានលឺអាណាមួយថាបជាប្រដ្ឋខ្មែរយើងវាពិបាកតើជួយមិនអីមិនអត់សោះលឺតែអញ្ចឹងកូនណាកូនឯងហ៊ានណាកូនឯងប្រឹងហ៊ានណាកូនឯងធំទៅចេះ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 គេនិយាយតែអញ្ចឹងរត់ការឲ្យប្តីឡើងប៉ុនឡើងសាក់គេគិតតែពីរឿងហ្នឹងទេអាអ្នកក្រគិតតែពីក្រទៅអត់មានពីណាជួយគិតបងប្អូនទេអ្នកក្របើបងប្អូនអត់ជួយគិតខ្លួនឯងអត់ទេនិយាយពីខ្ញុំអង្គុយអង្គុយមើលថាយីដូចកុកណាមនុស្សដូចកុកកុកឲ្យតែតាពាំងណាមានត្រីច្រើនកុកចោះច្រើនហ្មងឲ្យតែហាងណាឆ្ងាញ់ផឹកឡើងខូចមនុស្សទៅកុកកុកកុកឃើញតែកុកនេះហើយមើលកុកតែតាពាំងណាមានត្រីច្រើនមកកុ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 កគេផែនដៃឲ្យរួននៅអត់បានការអីទេ
ថែមទាំងជិះជាន់លើចិត្តសាស្ត្ររបស់ខ្លួនផងបងប្អូនណាអ្នកដែលធ្វើការដើម្បីមាតុភូមិធំធំណាបងប្អូនចំណាំមើលស៊ីក៏តិចអាតនហាដើម្បីប្រយោជន៍តខ្លួនតិចស្លៀកពាក់ក៏តិចអត់ដែលនៅផ្ទះធំអីទេអត់ដែលប្រើរបស់អីបោអីថ្លៃប្រហែលទេមនុស្សតែរស់នៅជាប្រយោជន៍របស់ផែនដីហើយចំណាយរបស់ខ្លួនតិចហ្មងចាប់ផ្ដើមសន្សំលុយទុកឲ្យគ្រួសារទុកឲ្យអ្នកដទៃខ្លួនឯងមើលមើលបានណាយើងមើលតែគេវាអត់យល់ដល់អត់យល់វាទាវាអីយើងច្រើនពេកបងប្អូនចេះតែហុចឲ្យវាទៅចេះហុចឲ្យវាទៅឯងវាយល់វាឲ្យទៅជុះក៏ទៅបានធម្មតាដល់ពេលវាអត់យល់គិតតែវាទាមនុស្សដែលយល់រស់នៅដើម្បីប្រយោជន៍អ្នកដទៃបងប្អូនអាការចំណាយសម្រាប់ខ្លួនឯងតិចតិចហ្មងរស់នៅស្រាលផែនដីហើយធ្វើប្រយោជន៍សម្រាប់អ្នកដទៃបានច្រើនទៀតក្នុងចំណោមពូជសាសន៍របស់យើងវាទាល់តែមានមនុស្សដែលចាប់ដើមក្នុងទម្រង់បែបហ្នឹងទើបវាចាប់ដើមសាយភាយបន្តកទុយនេះទៅដូចខ្ញុំនិយាយខាងដើមអញ្ចឹងថាកសាងប្រទេសមួយត្រូវចាប់ដើមកសាងធនធានមនុស្សជាមុនសិនឥឡូវនេះណាបងប្អូនគេជិះជាន់យើងមិនមែនព្រោះតែគេនឹងវាខ្លាំងទេប៉ុន្តែដោយសារប្រជាពលរដ្ឋយើងនឹងវាខ្សោយពេកអ្នកខ្លះគេប្រងធ្វើម៉េចគេថាប្រងគៀងកប្រជាពលរដ្ឋឲ្យទៅបាតកម្មបងប្អូនគិតបន្តិចមើលគ្រាន់តែទៅបោះឆ្នោតតែលាក់មួយស្លឹកចូលក្នុងធុងដើម្បីដូររដ្ឋាភិបាលនឹងចេញធ្វើមកើផងឲ្យផងទៅបាតកម្មបងប្អូនចាណាមើលគាត់ទៅបោះស្លឹកណត់ចូលមួយស្លឹកចូលក្នុងធុងស្រួលចង់ងាប់តែធ្លាក់បើងធ្វើមិនបានផងបវល់គ្នាទៅបាតកម្មខ្ញុំថាទៅបងងាប់ទៅហែងហ្នឹងឥឡូវប្រជាពលរដ្ឋស្អែកទៅជាមួយយើងទៅអត់រួចទេហើយចាំបើមិនរួចទេបាត់ដៃបាត់បោះម៉ែអញឲ្យស្អីបាត់ទាំងអស់គ្នាតើបើវាបាត់ក៏បាត់ទៅធ្វើម៉េចឈឺក្តៅក្រហាយអីតឯងមកយប់អ្នកខ្លះដល់គិតពីរឿងជាតិពេកទៅតែមកតឯងអ្នកស្ដាប់រយោយើងហ្នឹងលោកអូនហើយមើលទៅដីយើងបានទៅយួនហើយលោកអូនខ្ញុំថាគិតថាម៉េចមិនព្រមដេកទេស្មានហ្នឹងនេះផងទូលផែនដីតឯងយ៉ាងម៉េចបើថាគិតត្រូវដេកយកកម្លាំងឲ្យបានពេញភ្នែកស្អែកឡើងចេញទៅធ្វើការកុំអង្គុយគិតរួចអត់បានដេកអញ្ចឹងតិចងាប់ខណ្ឌធ្វើការទៅទៀតយើងនេះដាក់ទៅទូរស័ព្ទម្នាក់ហ្នឹងទៅតាំងម្នាក់មកទៀតអើយលោកប្អូនឲ្យដេកលក់សោះខ្ញុំគិតពីរឿងជាតិខ្ញុំថាម៉េចដេកមិនលក់តឯងទេផងឲ្យខ្ញុំងាប់ជាមួយអីយ៉ាងម៉េចនេះដេកយកកម្លាំងស្អែកធ្វើការទៀតណែទៅផ្លូវហ្នឹងទៅបងប្អូនបើមិនទៅផ្លូវហ្នឹងយើងឈឺចិត្តតែយើងបងប្អូនងាប់យើងរួចហើយជួយរៀបខ្មែរមិនបានដាំបាយអាក្របឆ្នាំងក្តៅចិត្តងាប់អាក្តិតឆ្នាំងអត់ក្តៅសោះបើជាបរិវត្តគេយកដៃគាត់ភ្លើងឆេះផ្ទាល់នឹងក្តិតឆ្នាំងហ្នឹងហ្មងហើយគាត់អត់ក្តៅទេហើយយើងក្របឆ្នាំងក្តៅចិត្តងាប់មានបាយស៊ីហើយហ្នឹងយើងឯងងាប់ខ្លះទៅបើក្តិតឆ្នាំងមិនក្តៅឲ្យធ្វើម៉េចបានបាយឆ្អិនទុកឲ្យប្រជាប្រដ្ឋក្តៅខ្លះទៅអញ្ចឹងបានគេមកសួរខ្ញុំថាលោកប្អូនតើឆ្នាំណាសង្ឃឹមថាឈ្នះខ្ញុំថាទៅសួររាជខ្មែរទៅទៅសួររាជខ្មែរកុំសួរខ្ញុំគ្មានការទទួលខុសត្រូវរឿងឈ្នះរឿងចាញ់ទេខ្ញុំមានការទទួលខុសត្រូវថាថ្ងៃហ្នឹងមានសលេងទៅចាក់អត់អាហ្នឹងខ្ញុំកំណត់ទស្សនៈមួយហ្នឹងបងប្អូនឯងនិយាយដូចខុសហ៎អាហ្នឹងខ្ញុំទទួលខុសត្រូវរកលុយរកអីមកចាក់ផ្សាយអាហ្នឹងខ្ញុំទទួលខុសត្រូវដល់ពេលតែទេបើយើងធ្វើត្រូវយើងធ្វើម៉េចឲ្យប្រជារដ្ឋខ្មែរបោះឆ្នោតឲ្យយើងខ្ញុំថាខ្ញុំអត់ទទួលខុសត្រូវទេរឿងព្រះអាទិត្យហឹកឡើងអត់ព្រមមករះអាហ្នឹងខ្ញុំទទួលខុសត្រូវប៉ិនបើខ្ញុំមករះហើយស្រាប់តែនាំគ្នាយកឆាត់ទទួលគ្រប់គ្នាអត់ឲ្យត្រូវបលឺព្រះអាទិត្យទេហេលោកប្អូនយើងត្រូវចោះទៅក្រមទាញឆាត់កុំឲ្យគេទទួលគ្រប់គ្នាឲ្យគេត្រូវបលឺព្រះអាទិត្យជួយម៉ានទេអត់មែនការងាររបស់ខ្ញុំអាហ្នឹងការងាររបស់កឹមសុខាកឹមសុខាគាត់និយាយថាបោះឆ្នោតគាត់មកគាត់ឲ្យឡានឃើញទេការងាររបស់ឆ្នោតសម្រាប់ចិត្តជាការងាររបស់ប្រជាប្រដ្ឋសោះហ្នឹងកឹមសុខាទៅសោកប្រជាប្រដ្ឋឲ្យបោះឆ្នោតឲ្យខ្ញុំវិញអត់ទេខ្ញុំអញ្ចឹងអ្នកបោះឆ្នោតក៏បោះទៅមិនបោះឆ្នោតក៏ហើយទៅបាត់ដីខ្ញុំជាអ្នកនយោបាយខ្ញុំអត់ទទួលខុសត្រូវម្នាក់ឯងទេមេតបអ៊ីស្រាអែលនិយាយថាម៉េចទេ
បើអ្នកទាំងអស់គ្នាអត់ចូលរួមក្នុងសមរភូមិប្រយុទ្ធខ្ញុំជាមេតបខ្ញុំក៏អត់សន្យាថាយើងនឹងមិនបាត់ដីមួយចំអាមដែរប៉ុន្តែបើអ្នកចូលរួមប្រយុទ្ធទាំងអស់គ្នាយើងពិភាក្សាគ្នារកមើលវិធានការដើម្បីបំបែកសមរភូមិរបស់សត្រូវខ្ញុំជាមេតបខ្ញុំធានា 100% ក្នុងការចាញ់ឈ្នះបើចាញ់បន្តខ្ញុំចោះផែនការនេះជាផែនការដែលរៀបចំដោយខ្ញុំបើសិនណាជាខ្ញុំដឹកនាំសមរភូមិនឹងចាញ់ខ្ញុំទទួលខុសត្រូវប៉ុន្តែបើអ្នកអត់ចូលរួមក្នុងសមរភូមិនេះទេខ្ញុំក៏អត់មានទទួលខុសត្រូវថាយើងនឹងការពារប្រទេសអ៊ីស្រាអែលមិនឲ្យបាត់ដីមកចំអាមទេពីព្រោះវាជាការសម្រេចចិត្តរបស់ពួកយើងទាំងអស់គ្នាឲ្យខ្មៅតរូបឲ្យតូចតមៀតប៉ុន្តែឲ្យមានទំហំនៃសេចក្តីបដញ្ញាចិត្តនឹងឲ្យវាធំតិចមើលវាខ្មៅឲ្យរូបយើងនឹងកុំឲ្យចិត្តវាខ្មៅរូបយើងនឹងវាតូចវាល្អិតវាមិនឈ្នះពួកអឺរ៉ុបទេឲ្យវាល្អិតតរូបបានហើយកុំឲ្យវាល្អិតអាសេចក្តីបដញ្ញាចិត្តឯណោះសពថ្ងៃគេជិះគេជន់សពបែបសពយ៉ាងសិទ្ធិរបស់យើងគេយកអស់ដីធ្លីដែលជាទ្រព្យសម្បត្តិរបស់យើងគេយកទៅលក់អស់ដីនៅពេញម៉ាការ៉េសិតតែ1000 2000ដុល្លារក្រសួងមួយដោផ្លាស់ដោផ្លាស់នឹងយកទៅណាអស់សិទ្ធិដីរបស់យើងហ្នឹងយកមកទិញសរងកម្មាចែកជាងហ្នឹងប្រជាប្រដ្ឋអរគុណទៀតបោះឆ្នោតឲ្យគេទៀតម្ចាស់គេចង់ងាប់ឃើញអញ្ចឹងហើយវានៅតែបោះឆ្នោតឲ្យទៀតអាណាទៅជួយវាឈ្នះបងប្អូនណាទៅជួយវាឈ្នះក្តិតឆ្នាំងវាមិនក្តៅប៉ុណ្ណឹងមិនក្តៅតែក្របឆ្នាំងជួយអត់បានទេណាដល់ពេលគាត់ចេញពីរដ្ឋាភិបាលមកហើយគាត់ប៉ះពាល់ដល់ជីវភាពរបស់គាត់គាត់រត់ចូលទៅកម្មសខាសំនឹងស៊ីទៀតឯងមើលទៅឃើញតែគាត់នឹងវាមិនវិញឃើញតែគេបោកបាក់បោកបាក់គាត់ថាគេល្អឯងខំវែកឲ្យឯងថាណក់មើលកម្មសខានិយាយទូទោះភ្នែកមូលមូលក្លេបក្លាប់ក្លេបក្លាប់ហ៎មើលអត់ទាន់មើលកម្មសខាទៅក៏មើលមាត់គាត់មាត់គាត់ប៉ោចប៉ោចហើយយើងមើលកែវភ្នែកគាត់ទៅក្នុងទូទោះភ្នែកមូលមូលក្លេបក្លាប់ក្លេបក្លាប់ហ៎អ្នកនយោបាយដែលនិយាយគ្មានទំនុកចិត្តក្នុងខ្លួនណាមើលច្បាស់មើលគាត់នៅក្រៅគាំទ្រកម្មសខាជួយភ័យកម្មសខាទៀតជួយភ័យជួយការពារដោយកូនគាត់ឡើងនិយាយទៅបោកគេអញ្ចឹងគាត់ជួយភ័យកូនគាត់ទៀតមិនដឹងថាអ្នកនយោបាយអញ្ចឹងចង់ក្រោយងាប់ឯគាត់នេះទេឯងបង្ហាញដល់កម្មសខាភ្នែកក្លេបក្លាប់ខឹងឯងទៀតឃើញទេម្ចាស់គេទៅរកកន្លែងងាប់បងប្អូនម្ចាស់គេទៅរកកន្លែងងាប់អញស្អាតធេងណាងាប់ធំតែអញទៅផុតពូជត្មងមានកូនអញនៅលើផែនដីនឹងទៀតហាមានកូនអញនៅលើផែនដីនឹងទៀតងាប់ឲ្យស្លាប់ទាំងអស់គ្នាទៅនិយាយស្ដាប់គ្នាបានពួកយើងណាបងប្អូនកុំសង្ឃឹមខ្ញុំអត់មានខ្លាំងដូចកឹមសខាអត់មានខ្លាំងដូចសំនាងស៊ីសំនាងស៊ីកឹមសខាគាត់ខ្លាំងណាស់គាត់អួតប្រាប់គេណាអន្តរជាតិគ្រប់ត្រគាត់ខ្ញុំអត់ខ្លាំងទេគ្មានអន្តរជាតិណាគ្រប់ត្រទេខ្ញុំប៉ុន្តែពួកយើងខ្លាំងមនោគមវិជ្ជាយើងខ្លាំងណាមនោគមវិជ្ជារបស់យើងកឹមសខាសំនាងស៊ីធ្វើឲ្យមនុស្សដើរតាមណាប៉ុន្តែអ្នកគ្រប់ត្រអត់ចេះទេណាចំណែកយើងវិញណាខ្លាំងមនោគមវិជ្ជាពេលណាប្រជាប្រដ្ឋខ្មែរចេះជួយខ្លួនឯងបងប្អូនណាអន្តរជាតិណាបងប្អូនប្រឈមភ្នែកមើលប្រជាប្រដ្ឋខ្មែរហ្មងតែសពថ្ងៃនេះប្រជាប្រដ្ឋខ្មែរអត់ចេះជួយខ្លួនឯងអត់ធ្វើខ្លួនឯងខ្លាំងទេផងធ្វើឲ្យគេអាណិតហើយហៅអន្តរជាតិនឹងមកជួយខ្មែរផងអាហ្នឹងផ្លូវសំនឹងសៀនឹងគ្មានអន្តរជាតិណាអាចជួយមនុស្សឲ្យលួយលួយបានទេបើមនុស្សឲ្យលួយលួយគេអាចជួយបានណាបងប្អូនមើលភ្លើងធូបអាភ្លើងដុតធូបដុតដុតទៅវាសោះនៅសល់តែអាមរែងធូបវានោះណាឥឡូវបងប្អូនប្រាច់អាកំតិចកំតិចធូបនឹងបាក់ឥឡូវបងប្អូនយកស្នូលទៅដោតកដាលធូបនឹងកុំឲ្យវាបាក់បងប្អូនដោតទៅបើបងប្អូនដោតចូលអានឹងបងប្អូនជួយមនុស្សឲ្យលួយឲ្យលួយទៅខ្មែរនឹងជួយបានហើយទោះតែវាចេះជួយខ្លួនវាបងប្អូនទោះតែវារឹងខ្លួនវាហ្មងនេះយើងសពថ្ងៃយើងកំពុងបរឹងប្រជារដ្ឋខ្មែរនឹងគេថាយើងវាអន់អត់មានអន្តរជាតិនៅក្រោយយើងអន់អារបៀបគេនោះមែនប៉ុន្តែខ្លាំងមនោគមវិជ្ជារបស់ LDP ជ្រាបចូលក្នុងខួរក្បាលប្រជារដ្ឋខ្មែរខ្លាំងណាស់បងប្អូនឆ្នាំណេះណាក
ុំតបានគណៈបពាជាជនធ្វើកឋិនព្រោះចិត្តដល់ថ្ងៃបោះឆ្នោតនេះកុំឯកឋិនស្ងាត់ទៅបងប្អូនកឋិនស្ងាត់អត្តពលរបស់យើងបោះបាយបិណ្ឌឡើងចង់លាយវត្តលាញឥឡូវអស់ហើយបោះបាយបិណ្ឌចិត្តអស់ហើយមានណាទៅបោះទៀតមនោគមវិជ្ជា LDP មនោគមវិជ្ជាយើងហោះចូលឆ្នាំនេះណាកុំតែឆ្នាំបោះឆ្នោតគណៈបពាជាជនធ្វើកឋិនខ្លះកុំឯស្ងាត់មែនតើកឋិនបំផ្លាញលុយក្នុងជំនឿសាសនាមេរៀនរបស់ព្រះលោកបង្រៀនឲ្យវាចូលទៅក្នុងចិត្តរបស់មនុស្សម្នាក់ម្នាក់ចូលជាបញ្ញាទៅដល់មនុស្សម្នាក់ម្នាក់ស្ាប់ឥឡូវមេរៀនរបស់ព្រះមានតែក្នុងវត្តចាក់សោទុកនៅតែក្នុងវត្តនោះធ្វើបុណ្យបានតែក្នុងវត្តតារៀបចំរោងរៀបចំពិធីហើយនឹងដល់រដូវបានគេធ្វើបុណ្យកើតដែលបុណ្យពិតប្រាកដវាមានក្នុងចិត្តបើជាប្រដ្ឋប្រស័យតាក់ទងក្នុងភូមិក្នុងស្រុកនេះកើតចិត្តបុណ្យទៅវិញទៅមករាល់ថ្ងៃនេះបុណ្យស្រុកខ្មែរអត់អញ្ចឹងតើតដល់រដូវបានខ្មែរទៅធ្វើបុណ្យតដល់រដូវនឹងទៀតងាប់មន់ងាប់ទាងាប់ឈូកច្រើនទៀតដល់ខ្មែរធ្វើពិធីសាសនាងាប់គេងាប់ឯងចិត្តមានបុណ្យនេះណាដែលបុណ្យពិតប្រកបដែលប្រពុតលោកបង្រៀននឹងគឺឲ្យចូលក្នុងឌួងចិត្តរបស់មនុស្សគ្រប់គ្នាដើម្បីប្រស្រ័យតាក់ទងក្នុងជីវិតរស់នៅនឹងឲ្យកើតចិត្តបុណ្យហើយនេះបុណ្យមានតែក្នុងវត្តក្នុងពិធីសាសនាមកវិញគេងប្រវាញ់គ្នាគ្រប់កន្លែងទាំងអស់បងប្អូនមើលឃើញបំផ្លាញប៉ុណ្ណាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យមានអធិបុលខ្លាំងណាស់ទៅផ្ដាច់អាភ្នត់កំណត់បែបហ្នឹងបងប្អូនណាសពថ្ងៃគណៈបកប្រជាជនមិនមែនគេមិនលឺបងប្អូនគេលឺប៉ិនគេចាំមើលប្រជាប្រដ្ឋខ្មែរហ្នឹងណាពីព្រោះតាំងពីដូនពីតាមកគ្មានណាជួយរៀបខ្មែរបានទេគេចាំមើលថាតើគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនេះបានក្អីខ្លះអត់តើអត្តពលរបស់វាទៅលើប្រជាប្រដ្ឋខ្មែរហ្នឹងពិតជាមានអត់តើយើងបានក្អីខ្លះហ่าបងប្អូនណាពួកហ្នឹងកែហ្មងពួកហ្នឹងកែហ្មងពេលនោះបងប្អូនទោះបីយើងមិនឈ្នះឆ្នោតក៏ដោយក៏អត្តពលរបស់យើងឲ្យពួកគេដើរត្រង់ផ្លូវតែគេដើរត្រង់ផ្លូវបានសេចក្តីសុខដល់ប្រជាពលរដ្ឋផ្ទះដៃអបអសាទរផ្លូវរបស់យើងប៉ុន្តែកម្មសខាសំរងស៊ីតើគាត់ឈ្នះហើយខំបញ្យលប្រជាពលរដ្ឋសឹកតែបញ្យលប្រឡប់គេថាម៉េចឯងខំវាសនាវានិយាយត្រូវហើយប៉ុន្តែសប្ដងៃយួននៅពេញដៃខ្មែរអូគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនោះទៅធ្វើអីកើតទាល់តែពឹងកម្មសខាសំរងស៊ីបែបលឿនគេទៅដល់ផ្លូវនោះបងប្អូនណាទី1វាអត់ឈ្នះទី2បើឈ្នះក៏គេអត់ឲ្យទេកើតចលាចលក្នុងស្រុកខ្មែរទៀតស្រាក់មើលបងប្អូនស្រាក់មើលកុំសំបីតាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពេលដែលចាញ់ឆ្នោតគាត់ក្រាញនៅក្នុងអំណាចសំបីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់ថាណែឥឡូវចាញ់ណែគាត់សុំចុះចាញ់ណែគាត់អត់ដៃជើងគាត់នៅជុំវិញនឹងសំនឹងស៊ីគ្រប់គ្រងអត់បានណែមេប៉ូលីសមេទាហាននឹងជុំវិញនឹងធ្វើឲ្យកើតចំណាយពួកយើងវិញយើងនិយាយម្ដងហើយម្ដងទៀតលោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះមិនមែនមានសារៈសំខាន់ត្រឹមតែក្នុងពេលបច្ចុប្បន្នទេណាបងប្អូនពេលដែលយើងឈ្នះឆ្នោតហត់តែមានសារៈសំខាន់ទៀតព្រោះអីមីនទាំងអស់គាត់សន្និដាក់មីនយើងអត់ដឹងកន្លែងគាត់ដាក់ទេតែយើងអត់សហការជាមួយគាត់ទេយើងអត់ដឹងដោះមីននឹងមិនទេមានតែគាត់ទេដោះបានស្រុកខ្មែរទៅផ្លូវហ្នឹងទៅផ្លូវហ្នឹងតែយើងនិយាយអញ្ចឹងគេថាយើងលក់ក្បាលប៉ិនបងប្អូនគិតទៅគិតទៅខ្លួនខ្ញុំមួយអត់មានប្រពន្ធមានកូនណាប៉ុណ្ណឹងហើយនៅជួយរៀបខ្មែរមិនបានទៀតបងប្អូនចាំទៅរកអាអិនណាទៅជួយចប់មកខ្មែរមានតែគេឆ្លៀតឱកាសដោយសំនឹងស៊ីនឹងកម្មសខានឹងឈៀតឱកាសឃើញខ្មែរក្តៅក្រហាយនឹងគណៈបកប្រជាជននោះអង្គុយចាំត្រងប្រជាប្រដ្ឋខ្មែរហ្មងកម្មសខាឆ្នាំនេះជាង60ហើយសំស៊ីជាង60ហើយពីអាណត្តិទៀតជាង70ហើយបាយបាយបងប្អូនហើយគាត់និយាយអញ្ចឹងយកតែ20ក្អី30ក្អីទៅប៉ុណ្ណឹងអត្តពលរបស់គាត់ទៅលើសង្គមនៅពេលដែលគាត់បានក្អីខ្លះអត់មានទៀតអត់អត់មានអត្តពលអីទេតែពេលបាន20 30ក្អីគាត់ប្រាប់ប្រជាប្រដ្ឋថាម៉េចឯងជួយអីបានបើយើងមិនទាន់បានកាន់ការងារប្រទេសជាតិផងចំណាយយើងវិញបានតែ4 5កៃបងប្អូនចាំមើលពួកនឹងភ័យភ័យវាដឹងថាប្រជាពលរដ្ឋខ្មែរយល់គណៈបកនេះអត់ដែលឲ្យលុយប្រជាពលរដ្ឋបន្តិចមានតែប្រជាពលរដ្ឋចូលលុយអាចលណាបែបហ្នឹងដឹងប្រក្រាបមិនទេដឹងប្រក្រាបមិនទេ
ដល់ពេលនោះកែថាចាញ់ឆ្នាំកែកែល្អហើយកែល្អហើយសំនឹងស៊ីគេកែបានណាកំសខាគេកែបានទេណាពួកអីពួកគាត់ចង់ឈ្នះខ្លួនគាត់គាត់ចង់ឲ្យគណៈបកគាត់ឈ្នះហ្មងមិនមែនចង់ឲ្យប្រជារដ្ឋខ្មែរឈ្នះទេមើលតន់អត់មើលតន់អត់អាប៉ោងមេលះដៃមេលះដៃមើលតន់អត់កូនតលះភ្នែកតើមើលមិនតន់ស៊ីងាប់ឥឡូវអញបិឈរមើលគេលេងអាប៉ោងបែកធុំងាប់មិនដើរទៅផ្ទះអោបោកឲ្យបោកឲ្យប្រកាត់យកនៅនឹងឆ្លាស់តែហ្មងទៅពួកអីអង្គុយមើលបែកដើមធុំងាប់បងប្អូនឃើញប្រជារដ្ឋខ្មែរបែកដើមធុំងាប់ខ្ញុំមកបងប្អូនចេញមកពីរដ្ឋសភាមកស្មាសទោះអត់មានស្ដាយក៏អីតំណាងរាស្ត្រសុំបីតប៉ិនតសៃសក់អត់មានស្ដាយអីតិចខ្ញុំនឹកក្នុងចិត្តថាអញនៅក្នុងរដ្ឋសភាធ្វើអីមិនកើតទេអីមិនកើតហ្មងយ៉ាងច្រើនផុតបានមួយខែ2000ដុល្លារទៅក្រៅអញរកបានច្រើនជាងនេះទៀតអញអាចរស់បានណានៅក្នុងរដ្ឋសភាមិនសិនតែជាក់មានមែនប៉ុន្តែក្តៅក្បាលរាល់ថ្ងៃដឹងនិយាយមួយពីណាបងប្អូនគេអត់គ្រប់ត្រយើងពួកអីក្នុងគណៈបកមួយមួយគេខ្លាចមេបកគេចង់ងាប់ហើយណាគេអត់ហ៊ាននិយាយជាមួយយើងទេបើខ្សឹបបន្តិចបន្តួចមានយើងចង់ទៅកែច្បាប់នឹងចេះច្បាប់នឹងចោះអីអត់មានពីណាគេធ្វើមួយយើងទេអង្គុយយូរទៅក្នុងរដ្ឋសភានឹងឈឺក្បាលឈឺក្បាលតោះទៅខាងក្រៅសុំក្បាលមេក្រមសំពងរះហ្មងអញ្ចឹងពេលដែលដើរចេញពីរដ្ឋសភាមកបងប្អូនអត់មានសង្ស័យអីមិនតិចពីរឿងទស្សនវិស័យថាណែសុកមួយដើម្បីអភិវឌ្ឍបានត្រូវតកែរះគឺថាបងស្នៅឆ្ងាយអវើញ៉ាទី1ប្រជាប្រដ្ឋខ្មែរល្ងងទី2យើងខ្វះប្រព័ន្ធផ្សព្វផ្សាយពិបាកណាស់ខ្ញុំថាពិបាកដល់កម្រិតណាក៏ដោយត្រូវតែធ្វើត្រូវតែចាប់ដើមធ្វើជីវិតនៅតែរស់ការងារនៅតែមានខ្ញុំចេញពីរដ្ឋសភាមកបងប្អូនតំណាងរាស្ត្រគ្មានស្ដាយអីមិនតិចអត់មានបានអីក្រៅពីប្រាក់ខែ2000ផងអត់មានបានអីទេអត់មានទៅញ័យស្អីកើតបើញ័យបានយកពេខ្លួនឯងឲ្យគេទៅសើទៅអូក្នុងរដ្ឋាភិបាលនឹងមានយើងមួយអ្នកញ័យអីចេះចោះប៉ុន្តែឲ្យទៅកែគេអត់ទេប៉ុន្តែបើយើងជាប់អាណត្តិនេះ3 4កៅអីចូលទៅក្នុងរដ្ឋាភិបាលវិញអត់ដូចមុនទេអត់ដូចទេឥទ្ធិពលរបស់យើងអត់ដូចខ្ញុំនៅតំណាងរាស្ត្ររបស់គណៈបកសំស៊ីទេណែអាគណៈបកថ្មីនេះចូលមកហើយពួកអស់នេះក្រុមវាទិញបានទេគឺតំណាងឆន្ទៈរបស់ប្រជាពលរដ្ឋចូលក្នុងរដ្ឋាភិបាលហើយបងប្អូនចាំមើលដើរត្រង់ផ្លូវតើពួកគេដើរត្រង់ផ្លូវយើងអបអរសាទរជោគជ័យដល់ប្រជាប្រដ្ឋទៅផ្លូវហ្នឹងបងប្អូនស្រុកខ្មែរទៅផ្លូវហ្នឹងទៅផ្លូវហ្នឹងបើថាចាញ់ឆ្នោតប្រងដកគណៈបកប្រជាជនទាំងអស់ដាក់អញវិញអត់ទៅរួចទេឆ្លងកាត់មួយអាណត្តិពីរអាណត្តិ3 4 5អាណត្តិមកតែបន្សាបពួកអីបងប្អូនត្រូវទទួលយកស្ថានភាពពិតរបស់ប្រទេសខ្លួនត្រូវដោះស្រាយផ្លូវហ្នឹងអត់អាចដូចស្រុកគេចាញ់ឆ្នោតញ៉ៃចេញទៅអេគីបថ្មីដឹងតែចូលមកហ្មងសុតមកតែហ្មងតែស្រុកខ្មែរស្ថានភាពពិតជាក់ស្ដែងអត់ចឹងឯងបើកឹមសុខាវិញគាត់និយាយថាធ្វើអត់តែឈ្នះមកប្រគល់ឲ្យអន្តរជាតិអើប្រគល់ដោយសេរីទៅសេរីអស់ជាង40000នាក់ឯងងាប់នោះប្រគល់ទៅវាយគ្នាទៅវាយគ្នាមកវាចង់ឈ្នះគ្នានោះបាញ់ប្លោងបងប្អូនឃើញ93ទេឯងធ្វើតំណអបគុំផងកាត់ផងចាក់គ្នានោះផងចុងនោះប្រទេសយើងអត់ទៅតាមផ្លូវសមនឹងស៊ីនឹងកឹមសុខាបានទេអញ្ចឹងបានខ្ញុំនិយាយថាទី1វាអត់ឈ្នះបើបាន20 30កៅអី40កៅអីក៏អត់មានអត្តពលទៅលើគណៈបកប្រជាជនយើងបានតែ4 5កៅអីអត្តពលរបស់យើងឲ្យគណៈបកដតីទៀតរួមទៅគណៈបកប្រឆាំងដើរត្រង់ផ្លូវទី2គណៈបកសមនឹងស៊ីបើឈ្នះឆ្នោតក៏គេអត់ឲ្យគេអត់ឲ្យទេបងប្អូនចាំពាក្យខ្ញុំអត់ឲ្យទេគេរត់លបិចធ្វើអញ្ចេះធ្វើអញ្ចោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចុះពីតំណែងបកគលកៅអីនាយករដ្ឋមន្ត្រីឲ្យគណៈបកដែលឈ្នះឆ្នោតហ្នឹងក៏ពួកមេតបមេប៉លិសវាមិនឲ្យដែរវាមិនឲ្យទេពួកអីខូចផលប្រយោជន៍វាហើយស្មានតែវាជឿថាកឹមសុខានិយាយថាអត់យកខ្មែរណាធ្វើសត្រូវនោះវាជឿអីវាមើលបេះដូងកឹមសុខាដឹងពួកកឹមសុខាគាត់និយាយតែពាក្យតាមិនយកខ្មែរណាធ្វើសត្រូវចប់តែពីនោះចាក់ឆ្កៀលគេបំផ្លើសបំផ្លោងអួតបំប៉ោងបំប៉ោងនឹងបំប៉ោងទាំងខ្លួនឯងទូចថាធំមិនល្អថាល្អ
បំពោងទាំងរឿងគេគេខុសតូចថាគេខុសធំកម្មសខានោះអញ្ចឹងប៉ុន្តែមនុស្សខ្មែរមានសណ្ដានស្រៀងអញ្ចឹងច្រើនអញ្ចឹងបានមានអ្នកគ្រប់គ្រងកម្មសខាច្រើនម៉េចហើយដល់គេនិយាយថាបើហែងល្អមិនឯងមានអ្នកគ្រប់គ្រងតិចជាងអញពីណាដែលនិយាយថាល្អនិងអាក្រក់ត្រូវបានកាត់ក្តីដោយមនុស្សច្រើនតិចហ្គាលីឡេក៏ថាផែនដីមានរាងមូលតែឯងនោះប៉ុនសេចក្តីពិតទៅជាមួយនឹងសេចក្តីពិតដំងដៃគេធ្វើមិនដឹងឮជាមួយយើងបន្ទាប់មកទៀតគេសើចចំអកឲ្យយើងបន្ទាប់មកទៀតគេវាយយើងបន្ទាប់មកទៀតគេចាញ់យើងព្រោះអីថាទៅជាមួយនឹងសេចក្តីពិតទៅជាមួយនឹងសច្ចៈស្រុកខ្មែរបញ្ហាទាំងអស់កើតមកពីអំណាចប្រមូលដុំជារឿងពិតដើម្បីផ្លាស់ប្ដូរសង្គមដើម្បីឲ្យសង្គមខ្មែរមានការអភិវឌ្ឍគឺត្រូវផ្លាស់ប្ដូរផ្នត់គំនិតរបស់ប្រជាពលរដ្ឋកែអត្តចរិតរបស់ប្រជាពលរដ្ឋជាសេចក្តីពិតជាសេចក្តីពិតបងប្អូនហៅទៅតុកមូលហៅទៅតវ៉ាស្រុកខ្មែរកើតមកពីអំណាចប្រមូលដុំមិនអត់បញ្ហាទាំងអស់ទៅតវ៉ាបំរឿងនឹងចឹងមែនដើម្បីអភិវឌ្ឍស្រុកមួយអភិវឌ្ឍផ្នត់គំនិតរបស់ប្រជាពលរដ្ឋមិនអត់បំមែនឡើងតុកមូលអត់ឈ្នះយើងទេសពថ្ងៃពួកនឹងគ្រាន់បានលេះថាម៉េចទេបានការអីគេមិនចង់និយាយរកព្រោះអាគណៈបកនឹងតូចការប៉ិតណាបើសិនណាជានិយាយឈ្នះយើងមានហេតុផលវាហៅយើងទៅបាត់ហើយប៉ុន្តែវាដឹងតែនិយាយចាញ់យើងវាយកលេះនឹងឯងអាចជ្រឹមរងថ្ងៃវានិយាយចឹងវាទំរំនឹកឃើញអង្ការពីមុនវាមានលេះស្អីស្អីវាច្រើនណាស់ចាប់ដាក់ខ្នោះខ្ញុំឯណាចងដាក់សិនឯណាណោះបានវាមកតក់មូលឥឡូវវារនឹកឃើញថ្មីទៀតហើយវាថាបានការអីដូចសំរៀងស៊ីនឹងកឹមសុខាវាហៅព្រោះកឹមសុខាសំស៊ីមានកៅអីយើងអត់កៅអីដូច្នេះគេមិនទៅបផ្លើឡង់សេយើងឲ្យល្បីទេអាច្រឹមវានិយាយចឹងអូមុខហែងនឹងបានអញទៅជួបខាន់បើអញមានអ្នកគ្រប់គ្រងរាប់ម៉ឺនសែននាក់អាហែងអង្គការមានគ្នា3នាក់នោះអញទៅជួបហែងគាត់បើមានមនុស្សច្រើនណាស់គេនិយាយថាម៉េចទេបងស្នាយើងគណៈបកនយោបាយមួយមានប្រជាពលរដ្ឋចូលលុយមួយខែ 7-8,000 ដុល្លារអាចជ្រឹមនោះអង្គការវា 2-3 នាក់បងស្នាឯងទៅជ្រក់មាត់អីមួយវាស្រាប់តែវាមកតម្លើងខ្លួនថាវាល្បីរឿងអីវាមកហៅយើងទៅងប់អាបណ្ឌិតពិយាធោឲ្យស្ដាយដីលីងនឹងសពថ្ងៃខ្ញុំកំពុងតែបកគោប្រកាសរអ្នកតាក់ឆ្កែអាណាបកែតាក់ឆ្កែទៅតាក់កោអាចជ្រឹមយកមកមើលពីព្រោះអីពីព្រោះហើយវាឡើងទឹកមូលសោះសពថ្ងៃនៅពេញឆ្កែដើមមិនស្រួលក៏តាក់យកបាត់បកគោប្រកាសមើលរអាណាបកែតាក់ឆ្កែទៅតាក់កោអាចជ្រឹមឲ្យឡើងទឹកមូលបានមើលថោកអានេះណាអាខ្លះគេថាថោកដូចឆ្កែមានឆ្កែមកតវ៉ាទៅទៅណាកុំនិយាយថាថោកដូចអញអញឥឡូវឡើងថ្លៃណាអាចជ្រឹមថោកជាងអញទៅទៀតណាអាចជ្រឹមឥឡូវចឹងបងប្អូនសង្គមខ្មែរបើនៅតែឲ្យអាមនុស្សអញ្ចឹងដើរបំពល់បរិយាកាសបងប្អូនខួរក្បាលប្រជាពលរដ្ឋហ្នឹងទៅស្អីសមត្ថភាពនៃការវែកញែកវាអន់ផងហើយតិន្នន័យដែលគេផ្ដល់មកនោះជាតិន្នន័យមិនត្រឹមត្រូវទៀតហើយគេបានអាសញ្ញាបត្រធំផងគេមានទេពកោសលក្នុងការបញ្យលបន្លប់ផងប្រជាពលរដ្ឋខ្មែរហ្នឹងវែងបណ្ដោយយល់វាអត់បានព្រោះអីថាព្រោះសមត្ថភាពនៃការវែកញែករបស់គាត់ហ្នឹងវាយ៉ាប់យ៉ឺនបើយើងឈ្នះឆ្នោតទៅបងប្អូនអាចនិយាយរបៀបហ្នឹងណាហើយឯងឡើងទូទោះដាក់អាជើងខ្លាំងសួរឯងអើឯងការពារកំណត់ទស្សនៈដោយវានិយាយថាមនុស្សម្នាក់ត្រូវគិតប្រយោជន៍ផ្ទាល់ខ្លួនមុនខ្ញុំថាអានេះច្រឡំឬអានេះស៊ីឈ្នួលលក់ក្បាលឲ្យយួនវានិយាយរឿងហ្នឹងដើម្បីបំផ្លាញខ្មែរក្នុងពិភពលោកបងប្អូនក្នុងពិភពលោកគេតែងតែប្រាប់ប្រជាប្រដ្ឋថាសូមគិតជាតិមុនសូមអ្នកហ៊ានលះបង់ផលប្រយោជន៍ផ្ទាល់ខ្លួនដើម្បីផលប្រយោជន៍ជាតិកេណេឌីណាប្រធាននាយកប្រដីរបស់សហរដ្ឋអាមេរិកគាត់និយាយទៅកាន់ប្រជាប្រដ្ឋគាត់ថាសូមអ្នកគុំសួរថាសង្គមបានជួយអ្វីដល់អ្នកសូមអ្នកគិតមើលខ្លួនឯងថាតើខ្លួននឹងធ្លាប់បានជួយអ្វីដល់សង្គមខ្លះហើយអាចជ្រឹមវាថាអរទេ
មនុស្សកើតមកត្រូវគិតប្រយោជន៍ផ្ទាល់ខ្លួនមនុស្សគិតប្រយោជន៍ផ្ទាល់ខ្លួនធ្វើកាតឲ្យយួនណាបងប្អូនយួននៅដីខ្មែរហ្នឹងដោយសារគិតប្រយោជន៍ផ្ទាល់ខ្លួនណាស្រំកម្មាសប្ងៃហ្នឹងប្រយោជន៍ផ្ទាល់ខ្លួនហ្នឹងអាចជ្រឹមវាពងតការពីរឿងហ្នឹងបើបជាប្រដ្ឋខ្មែរព្រមទទួលយកទស្សនៈមួយហ្នឹងថាមនុស្សកើតមកត្រូវគិតប្រយោជន៍ផ្ទាល់ខ្លួនមុនស្រុកខ្មែរលាយចាប់អត់ឈ្នះដូចអំបិលត្រូវទឹកចឹងដាក់ចូលទៅក្នុងទន្លេអំបិលត្រូវទឹកលាយខ្សល់ឲ្យតែខ្មែរព្រមទទួលថាមនុស្សត្រូវតែគិតប្រយោជន៍ផ្ទាល់ខ្លួនមុនឲ្យតែខ្មែរព្រមគិតអញ្ចឹងភ្លាមមកបងប្អូនស្អីក៏ហ៊ានធ្វើដែរយួនឲ្យលុយថ្លៃធ្វើបំផ្លាញចិត្តសាខ្លួនឯងយ៉ាងម៉េចក៏ដោយឲ្យតែបានលុយធ្វើពួកឯងប្រយោជន៍ផ្ទាល់ខ្លួនមុនអាចជ្រឹមសប្ងៃវាការពារទៅនឹងខ្ញុំថាបើឯងច្បាស់ខ្លួនឯងថាត្រឹមត្រូវឲ្យឡើងតុកមូលឲ្យឡើងតុកមូលបើឯងមិនឡើងតុកមូលឯងកុំព្រុសប៉ុន្តែវាថាំងវាមិនឡើងតុកមូលព្រោះយើងមិនទាន់បានក្អីមិនទាន់បានអីអានឹងលេះហេគេអាចបង្កើតលេះរាប់ម៉ឺនលេះប៉ុន្តែការពិតមានតែមួយហើយខ្លាចអញហើយអត់ហ៊ានមកការពិតមានតែមួយទេលេះហើយបង្កើតប្រមាណបង្កើតទៅប៉ុណ្ណឹងលេះការពិតមានតែមួយទេអឺគ្មានអាណត្តិថោកដូចអានេះបងប្អូនថោកថោកឈាមឆ្កែបាទឆ្កែបណ្ដោតបងប្អូននៅឆ្កែវាល្អតែទេឈាមខ្ញុំលក់បានថ្លៃជាងនេះថោកមែនតើបងប្អូនថោកគណៈបព្វជិយជនស្អែកយកបងប្អូនយើងបើថោករួចហើយនឹងការឆ្លោះមួយកឹមសខានៅក្រាន់ណាដល់ពេលឆ្លោះមួយយើងអលីខ្សលអាច្រឹមអលីខ្សលហេតុអីបងប្អូនឆ្លោះជាមួយសេចក្តីពិតត្រឡប់មករឿងយើងវិញពួកយើងយើងយល់ឃើញថាដើម្បីអភិវឌ្ឍស្រុកទេសមួយសំខាន់បំផុតត្រូវកែផ្នត់គំនិតរបស់ប្រជាពលរដ្ឋអ្វីដែលខ្ញុំចង់និយាយជាមួយនឹងបងប្អូនប្រជាពលរដ្ឋខ្មែរក្នុងដំណាក់កាលនេះគឺឲ្យបងប្អូនពិចារណាអំពីខ្លួនយើងពីក្បាលរហូតដល់ចុងជើងតម្លៃបងប្អូននៅត្រង់ណាស្អែកឡើងដេកស្អែកឡើងស៊ីស៊ីឡើងដេកដេកស៊ីស៊ីដេកនឹងបងប្អូននៅក្នុងសង្គមមួយដែលប្រជាពលរដ្ឋមានលក្ខណៈបែបនឹងមានចំនួនច្រើនណាស់នោះបើនៅក្នុងសង្គមគេដែលពលរដ្ឋរស់នៅមានបបផែនពិតប្រកបដោយនៅក្នុងសង្គមអ៊ីស្រាអែលបងប្អូនរស់អត់កើតទេខ្មាស់គេប៉ុន្តែសពថ្ងៃនេះប្រជាពលរដ្ឋខ្មែរដែលរស់នៅត្រែតត្រតលើវិថីជីវិតអញ្ចឹងណាវាមានចំនួនច្រើនមានអាខ្មាស់ណាត្រង់ចំណុចនេះហើយដែលតួនាទីរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យសំខាន់ណាស់ក្នុងស្ថានភាពបច្ចុប្បន្ននេះគឺការកសាងពលឲ្យពលនឹងคลายទៅជាពលដែលមានក្លឹមចាប់ផ្ដើមពីការចេះឲ្យតម្លៃខ្លួនឯងពីណាមិនឲ្យតម្លៃក៏ដោយយើងដឹងថាខ្លួនយើងបានបំពេញកាតព្វកិច្ចក្នុងនាមជាគ្រួសារល្អជាម៉ែល្អជាបងល្អជាពលរដ្ឋល្អក្នុងសង្គមអ្វីដែលយើងយល់ថាត្រឹមត្រូវយើងត្រូវតាំងសុបនៅលើអ្វីដែលយើងយល់ថាត្រឹមត្រូវដើរទៅមុខជីវិតកើតមកវាត្រូវតែងាប់ជាមិនផុតពីងាប់ទេប៉ុន្តែជីវិតដែលថ្លៃថ្នូរបំផុតគឺជាជីវិតដែលយកមកប្រើដើម្បីការពារភាពត្រឹមត្រូវដែលខ្លួនយល់ថាត្រឹមត្រូវប៉ុន្តែមនុស្សខ្មែររស់នៅតាមទម្លាប់បងប្អូនដប់បានមយួរខ្ញុំឆ្ងល់គាត់ចេះតែយ៉ាងម៉េចអញ្ចឹងបានខ្ញុំចង់ធ្វើរឿងមួយដាក់ថាពិភពលោកដងងឹតសូន្យឈឹងមានពេលខ្លះបងប្អូនកាលពីខ្ញុំមិនទាន់ស្គាល់បងប្អូនសោះណាខ្ញុំអត់មានពួកម៉ាក់ឯណាត្រូវនិយាយឥឡូវហ្នឹងមានអ្នកស្ដាប់រដ្ឋយោយល់គ្នាហើយយើងអាចនិយាយគ្នាបានកាលពីមុនណាបងប្អូនខ្ញុំយល់តឯងខ្ញុំយល់ថាខ្ញុំអត់មានមនុស្សណានិយាយដើរក្នុងពិភពលោកទៅដឹងមនុស្សដូចអញនឹងនៅណាផងមកសាលាច្បាប់បងប្អូនចាស់ណាមើលជាង200នាក់អត់មានអ្នកណាចូលរួមធ្វើនយោបាយមួយខ្ញុំមួយទេណាអត់ទេឈឹងហ្មងកាលពីខ្ញុំនៅរៀន200នាក់ជាងរំនឹងនិយាយមួយមានទេណាតែនិយាយគេដើរចេញអស់ហ្មងឥឡូវហ្នឹងបានបងប្អូនឯងទាំងអស់គ្នាហ្នឹងយល់ចិត្តគ្នាប៉ិនមានចំនួនតិចណាស់ពួកយើងបើសិនណាជាយើងបណ្ដោយឲ្យសភាវៈអាក្រក់វាធ្វើសកម្មភាពបង្ក្រាបសភាវៈល្អរបស់យើងដូចសប្ងៃនេះសួរយើងទៅផ្លូវណាបងប្អូនទៅផ្លូវណាឬមួយរៀនធ្វើអាក្រក់ដើម្បីរស់នៅជាមួយវាឬមួយរស់នៅក្នុងសភាពជាមនុស្សល្អប៉ុន្តែរស់នៅក្នុងភាពតាំងចិត្តរាល់ថ្ងៃហើយបងប្អូនហើយកើតមកគង់តងាប់រុញឯងទៅវិញរុញឯងទៅវិញជ័យជំនះដែលទៅជាមួយនឹងសេចក្តីពិតគឺជាជ័យជំនះដែលអត់ត្រឡប់ថយក្រោយបោកគេបងប្អូនថ្ងៃណាគេដឹងត្រឡប់ថយក្រោយឈ្នះមែន
ប៉ុន្តែបោកគេថ្ងៃណាគេដឹងត្រឡប់ទៅក្រោយតែជ័យជំនះដែលទៅជាមួយនឹងសេចក្តីពិតថ្ងៃក្រោយមកគេរកឃើញពិតដដែលនៅទៀតគេប្រឹងរកមើលទៅឆែកឆែកឆេឃើញតែពិតដដែលជ័យជំនះដែលទៅជាមួយនឹងសេចក្តីពិតជាជ័យជំនះដែលអត់ត្រឡប់ថយក្រោយសោះឡើយខ្ញុំសូមបញ្ចប់ចំណាប់អារម្មណ៍គ្រាដំបូងរបស់ខ្ញុំសម្រាប់សូមអរគុណ